ិនមានឆ្លាតអ្វីសំបីតែបន្តិចដែលមកដេកមកអង្គុយកាត់ទុកនឹងរឿងអ្វីណាមួយនោះអាល័យអ្វីដែលអស់ទៅហើយនោះទាំងដើមមិនមែនជារបស់យើងព្រោះឥឡូវនេះតួខ្លួនយើងមិនមានឡើយគឺមានតែចិត្តដឹងនៅអារម្មណ៍ប៉ុណ្ណោះអ្នកដែលកាត់ទុកសោកសៅទាំងអស់គ្នាគឺសុទ្ធតែវង្វេងក្នុងរឿងដែលចិត្តគិតមនុស្សយើងល្ងង់តាំងពីកើតមកគឺថាបើពេញចិត្តក៏ស្រឡាញ់តែបើទាស់ចិត្តក៏ស្អប់អប់រំបញ្ញាឲ្យឃើញថាអ្វីៗដែលកើតឡើងក្នុងលោកគឺដូច្នោះឯងបើតាមតែគុណតម្លៃនៃព្រះធម្មរតនៈឬតាមដែលព្រះធម៌មិនងាយកើតមាននៅក្នុងលោកសំបីតែការលងលក់ដោយការសម្រាក់សម្រានចោលព្រះធម៌នោះក៏មិនគួរដែរមិនចាំបាច់ពោលថ្វីដល់ការបណ្ដាច់បណ្ដោយឲ្យចិត្តសៅមកចិត្តបាបអកុសលកើតឡើងរឿយរឿយនោះឡើយគួរតែនៅគល់ព្រះធម៌ដោយការនឹករលឹកដោយនឹកថាស្វាខាតតោភគវតាធម្មោដូច្នេះជាដើមកុំភ្លេចថាសម្បត្តិរបស់យើងពិតប្រកបគឺបញ្ញាសម្បត្តិបានដល់បុណ្យវត្ថុសម្បត្តិដតីក្រន្តៃជាសម្បត្តិដែលជួលគេសម្រាប់ប្រើប្រាស់តែប៉ុណ្ណោះបានឱកាសស្ដាប់ព្រះធម៌ត្រូវឲ្យដឹងអំពីប្រយោជន៍គឺការអប់រំចិត្តចម្រើនបញ្ញាគូឲ្យចម្រើនឡើងនឹងត្រូវចាំថាសម្បត្តិរបស់យើងគឺជាបុណ្យមិនមែនវត្ថុសម្បត្តិដតីនោះឡើយគូពុទ្ធបរិស័ទត្រឡប់មកស្វែងយល់អំពីចិត្តខ្លួនឯងព្រោះរឿងនៃលោកទាំងមូលមាននៅតែក្នុងចិត្តគិតរៀងខ្លួនប៉ុណ្ណោះសូមឲ្យចិត្តដែលជាវិញ្ញាណធាតុដឹងអារម្មណ៍បានប្រកបនៅលក្ខណៈជាបរមត្ថមិនមែនសត្វមិនមែនអត្តាជាប្រយោជន៍អស់ការអស់ទៅនៃតណ្ហាក្នុងលោកទេសភាពស្អាតល្អផ្កាសក្រហមចាក់ខុដល់ព្រមទឹកដមនៃបុណ្យប៉ុន្តែភ្នែកល្អបវរលឹះលន់គួយគុណឃើញគុណបុណ្យអ្នកដតី